ខ្ញុំភ្លេចសួរទៀតអើយអាអាហោនេះក៏ប្រព្រំក៏ប្រព្រំដែរអានេះក៏ព្រមនេះអានេះមកដល់ហើយមិនសួរគេអាសួរស្អីវារត់អស់ហើយហ្នឹងអឺកុំព្យាយាមដេញតាមសភាគេជាមន្ត្រីដោយសារតែមន្ត្រីបើចង់ផ្ដល់បទសភាគេផ្ដល់ឲ្យយើងហើយតែបើសិនជាគេមិនចង់ផ្ដល់យើងបាយសភាទេមកថោក បងសំសួរតិចបងអឺដោយសារតែខ្ញុំលើថាបងឯងហ្នឹងអូសំដីឆ្លើយណាស់សំដីកឡោតណាស់តាំងពីដើមរហូតដល់ថ្ងៃនេះនិយាយតែពិតណាស់ទេអឺកុំឲ្យតែយើងផ្សាយទៅមកខាងហើយអឺមិនផ្ដល់បទសភាអាចមានអីលើកឡើងខ្លះទេបង អត់ទេគាត់ប្រហែលជាអត់ហ៊ានតតាំងជាមួយខ្ញុំទេ អត់ទេបងមានអីតតាំងមានអីនេះបងកុំឲ្យខ្ញុំផ្សាយ ហើយគាត់ឆ្លើយតាំងពីដើមមក ចឹងហើយ ទៅបាទ មានអីមានទេបង ពិវត្ត អត់ទេបងវិញខ្ញុំធ្លាប់លើមួយគេថាយើងអ្នកព័ត៌មានអឺកុំព្យាយាមដេញតាមសភាគេជាមន្ត្រីដោយសារតែមន្ត្រីបើចង់ផ្ដល់បទសភាគេផ្ដល់ឲ្យយើងហើយតែបើសិនជាគេមិនចង់ផ្ដល់យើងបាយសភាទេមកថោក អញ្ចឹងចូលគាត់ទៅហ៎ បាទខ្ញុំសំណុំពរទៅដល់ប្រមុខរាជរដ្ឋាភិបាលជួយមើលមន្ត្រីមួយផងគាត់បំផ្លាញយោគតិចតិចអស់ហើយគាត់អត់មានគិតថានេះទេគាត់និយាយភាសាឆ្លើយបើថាច្បាប់អឺធ្វើផ្លូវអត់មានណានេះខូចខាតមិនដាច់មិនដែរអត់មានសំណងសងអីទេអញ្ចឹងណា បាទបាទបាទ បាទហើយគាត់និយាយនេះអត់សមជាមន្ត្រីអញ្ចឹងសូមថ្នាក់លើជួយពិនិត្យមើលផងមកមន្ទីរអភិវឌ្ឍជនបទ ខេត្តតាកែវ បាទខេត្តតាកែវ ណាខ្ញុំបានសួរគាត់ដែរតែគាត់ឡើងឡានគាត់កពើមមើលមុខយើងហើយខ្ញុំក៏កពើមដេញតាមសភាដែរ ដោយសារតែយើងអ្នកត្រឹមអ្នកព័ត៌មានអាកាក់កាក់ដូចអាចគោទេអញ្ចឹងយើងអត់មានកលិបតោងមន្ត្រីទេអឺពេលដែលរៀនណាឃើញរឿងអយុត្តិធម៌នៅក្នុងសង្គមឲ្យថាអូយថ្ងៃក្រោយបើខ្ញុំប្រឡងជាប់ធ្វើជាមន្ត្រីខ្ញុំចង់ធ្វើជាមន្ត្រីល្អបម្រើប្រជាពលរដ្ឋខ្ញុំស្អប់ណាស់មន្ត្រីពុករលួយដល់ពេលបរៀនរៀនទៅប្រឡងជាប់ធ្វើជាមន្ត្រីលិចលិចកំណើតពេលដែលរៀនណាគឺចូលមកបុកឯងងប់ចុយម៉ែလား ដល់ពេលប្រឡងជាប់ជាមន្ត្រីនិយាយមួយចំនួនហ្នឹងណាបានធ្វើជាមន្ត្រីអើអញកាមុនគេធ្វើបាបដែរឥឡូវអញធ្វើបាបគេម្ដងទៀតមកចិត្តបុកដល់ខ្សែមួយអូបុកដល់ខ្សែចាំងាប់បាត់ហើយហ្នឹងតើប្រឹងទៅតុលាការផងអញ្ចឹងអត់មានអីបន្ថែមទេបងណាអត់មានទេបងណាហ្នឹងហើយអត់អីទេអឺដូចខ្ញុំនិយាយថាយើងអ្នកព័ត៌មានកប៉ាច់កប៉ុកលើសអង្គកលាកំប៉ុង ណាស់ដេកពេលខ្លះក៏គ្មានខោក្នុងស្លៀកដែរដោយសារអីដោយសារតែសើមអត់មានលុយទិញណាស់សើមស្ពេចស្ពេចចឹងទៅ អូភ្លេចសួរក្រុមហ៊ុនអស់លេងឆាញ់ភ្លេចសួរក្រុមហ៊ុនបាត់ទៅហើយភ្លេចសួរបកាយ3បាត់ទៅហើយភ្លេចសួរខាងក្រុមហ៊ុនធ្វើផ្លូវបកាយ3បាត់ទៅហើយភ្លេចឲ្យឈឹងភ្លេចឲ្យឈឹងទៅបាត់ទៅហើយអញ្ចឹងបងប្អូនយើងអាលូនេះមុខផ្ទះនេះខ្ញុំមិនមែនមកបំពុលបំប៉ោងទេណាអញ្ចឹងផ្លូវនេះគេកាយមកដាក់ដីនេះគេកាយយកមកធ្វើផ្លូវហើយចំណែកលូទាំងអស់នេះក្បាលអាណាសោះអាហ្នឹងហើយផ្ទះណាដែលនឹងធ្វើដាក់លូដាក់អីទៅចូលផ្ទះចុយខ្លួនឯងទៅ សោកចិត្តទេសោកចិត្តហើយបើមិនសោកចិត្តមិនវាមិនដែរដល់ទុកអញ្ចឹងហ្នឹងហើយហើយអត់អីទេខ្ញុំកុំឲ្យតែយើងចិត្តផ្សាយណាកូនអត់ទេចំណាយពេលវេលាណាអាជាប់ជាប់រឿងរបស់គេយើងមិនមែនបញ្ចែកទេសទេយើងមានលុយធ្វើទេហើយផ្លូវនេះបើចង់ខូចស្អែកក៏ខ្ញុំមានលុយធ្វើបើបើមានពេលជាតិទេខ្ញុំភ្លេចសួរទៀតអើយអាអាហោនេះក៏ប្រព្រំក៏ប្រព្រំដែរអានេះក៏ព្រមនេះអានេះមកដល់ហើយមិនសួរគេអាសួរស្អីវារត់អស់ហើយហ្នឹងអាសួរមិនឥឡូវ សួរណាអូសុំសុំទៅសុំទៅអូនិយាយខុសបាទមន្ត្រីមកជាឯងប្រដឹងឯងចុយម៉ៃដល់ឥឡូវសួរមិនផ្លូវកស៊ូកុងត្រាមួយឆ្នាំចប់អត់ទេផ្លូវកស៊ូខ្ញុំធ្លាប់គេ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 ថាកុងត្រា5ឆ្នាំតាការថែទាំ ខ្ញុំសួរខាងគេហ្នឹងខាងប្រធានគម្រោងផ្លូវគេហ្នឹងគេថាកុងត្រាតែមួយឆ្នាំទេ អញ្ចឹងគឺធ្វើ ឆ្នាំ ធ្វើ កុងត្រាមួយឆ្នាំ សាងសង់មួយឆ្នាំគឺហើយ បាទ នៅបន្តគឺថែទាំមួយឆ្នាំទៀត បាទបាទ អញ្ចឹង2ឆ្នាំទាំងថែទាំ បាទបាទបាទ